ចំនួនលោកលន់ណុលធ្វើឲ្យអារម្មណ៍ខ្ញុំក្តុកក្តួលបើមានបទស្នេហាជាតិជាច្រើនបាទនិងបទស្នេហាមនោសញ្ចេតនាដែលច្រៀងដោយលោកស៊ិនស៊ីសមុទ្រដែលជាអ្នកចម្រៀងដ៏ល្បីសូម្បីតែពួកខ្មែរក្រហមក៏មិនអនុគ្រោះដែរដោយសារអ្នកដឹកនាំខ្មែរក្រហមយកប្រព័ន្ធកុម្មុយនីសបាទបកពួកនិយមគំនុំសងសឹកកំហឹងបដិវត្តនេះហើយដែលធ្វើឲ្យប្រទេសជាតិយើងច្បាំងណាកັບចាក់កັບសម្លាប់គ្នាតាំងពីឆ្នាំ70រហូតដល់បច្ចុប្បន្នក៏នៅតែមានបញ្ហារហូតណាអញ្ចឹងបងប្អូនសួរថាហេតុអ្វីណាគឺដោយសារការជៀតជ្រែករបស់បរទេសចិននឹងយួនតែម្ដងខ្ញុំនិយាយតដែលដែរបងប្អូនប៉ុន្តែថ្ងៃនេះខ្ញុំនិយាយផ្ទាល់ចំពោះផៃស៊ីផានណាបងប្អូនជនជាតិខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសនៅក្នុងប្រទេសដែលជាអតីតបញ្ញវន្តចំនួនលោកលន់ណុលណាដែលខ្លះបានធ្វើជារដ្ឋមន្ត្រីខ្លះក៏រស់នៅយ៉ាងវេទនាពិចារណាសម្ដីផៃស៊ីផានបងប្អូនណាកាលណាខ្ញុំនឹកឃើញសម្ដីផៃស៊ីផានខ្ញុំអាណិតផៃស៊ីផានព្រោះផៃស៊ីផានមិនមែនជាមនុស្សអវិជ្ជាទេគេតាំងខ្លួនជាបញ្ញវន្តក៏ប៉ុន្តែដោយសារផៃស៊ីផានមានខួរក្បាលជាសត្វដេរឆានមានខួរក្បាលជាសត្វអញ្ចឹងហើយបានជារដ្ឋាភិបាលហ៊ុនសែនគេប្រើប្រាស់ណាឲ្យដើរជន់អំបាញ់ដកដើរជន់ចំការមីនបើសិនជាផ្ទុះមីនគឺងាប់ផៃស៊ីផានមុនគេណាឥឡូវលោកមឺហ្វីដែលជាអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិងវត្តមាននៅទីក្រុងភ្នំពេញធ្វើឲ្យខ្ញុំនឹកឃើញរឿងដែលខ្ញុំធ្លាប់និយាយអញ្ចឹងរឿងអាមេរិកកាំងមួយមានឈ្មោះថា The Murphy Law បាទតួលោក Charlie Bronson បើបងប្អូនមិនដែរមើលសូមបងប្អូនចុចក្នុងអ៊ីនធឺណិត American Movie The Murphy Law ណាក្នុងកលតិសៈនេះសហរដ្ឋអាមេរិកមានអគ្គរដ្ឋទូតមួយរូបឈ្មោះ Murphy អញ្ចឹងបើយើងត្រឡប់ទៅលើបុគ្គលផៃស៊ីផានដែលមិនដែររៀននៅសាកលវិទ្យាល័យការបរទេសកិច្ចការទូតទេបងប្អូនណាការពិតមុខងារតំណាងរដ្ឋាភិបាលហ៊ុនសែនអ្នកនាំពាក្យពីដើមគឺលោកខៀវកញ្ញរិទ្ធបាទបងប្អូនមានចាំទេឆ្នាំ2013លោកខៀវកញ្ញរិទ្ធបានចេញមុខយ៉ាងខ្លាំងណាដើម្បីប្រកាសការបោះឆ្នោតឲ្យរបបហ៊ុនសែនឈ្នះដោយអយុត្តិធម៌ប៉ុន្តែខ្ញុំជឿជាក់ថាគណៈបកប្រជាជនគេឆ្លាតណាស់បងប្អូនទោះបីជាអតីតបញ្ញវន្តអតីតជនកុម្មុយនីសក៏ដោយគេមិនធ្វើខ្លួនគេទេគឺគេប្រើប្រាស់មនុស្សខួរក្បាលសត្វដេរឆានបែបឈៀងវុនបែបផៃស៊ីផានដែលកាលនៅអាមេរិកសាកលវិទ្យាល័យគាត់គឺសាកលវិទ្យាល័យដូណាត់ណាសាកលវិទ្យាល័យកន្ត្រាក់សិននៅលើដំបូលផ្ទះណាដែលរឿងនេះហើយវាមានតំណែងតំណងត្រូវក្រសួងការបរទេសប៉ុន្តែដោយផៃស៊ីផានធ្វើការបំរើហ៊ុនសែនអញ្ចឹងរដ្ឋមន្ត្រីក្រសួងការបរទេសអស់លោកបញ្ញវន្តអតីតបញ្ញវន្តចំណងលោកលន់ណុលដោយលោកខៀវកញ្ញរិទ្ធជាដើមគាត់មិននិយាយទេគាត់នៅស្ងៀមណាបងប្អូនមើលថាតើលោកខៀវកញ្ញរិទ្ធពីដើមជាអ្វីក្រៅពីជារដ្ឋមន្ត្រីក្រសួងឃោសនាការគឺគាត់ជាអ្នកនាំពាក្យរដ្ឋាភិបាលឥឡូវគាត់មិនដែរបញ្ចេញទស្សនៈអ្វីទេណាគេប្រើប្រាស់ផៃស៊ីផានដែលជាឆ្កែបំរើដាច់ខ្លៃរបស់ហ៊ុនសែនហើយដែលជាបំណងរបស់ចិនណាបងប្អូនចាំមើលទៅខ្ញុំធ្វើសំណុំពរទៅក្រសួងអន្តរប្រវេសន៍របស់សហរដ្ឋអាមេរិកពិនិត្យមើលប្រវត្តិរូបផៃស៊ីផានកាលនៅជំរំកាលមកដល់អាមេរិកតើផៃស៊ីផានវាឆ្លើយយ៉ាងម៉េចខ្លះវាប្រកាសជាឆ្លើយថាវានឹងជាអ្នកបំរើអាមេរិកកាំងជាភ្នាក់ងារសម្ងាត់អាមេរិកកាំងហើយបងប្អូនចាំមើលទៅឥឡូវនេះវាបានរំលឹកគុណអាមេរិកកាំងវាបាននិយាយថាប្រទេសកម្ពុជានឹងដូចកូនកំមុំមួយអាមេរិកកាំងកំមោឆាឆៅណាសួរថាតើកូនកំមុំដែលអភ័យសិផានវានិយាយនឹងហើយឲ្យគេវិចបង្វិចចេញនឹងតើជាសម្ដីត្រឹមត្រូវទេអ្នកអស់លោកបញ្ញវន្តចំណងលោកលន់ណុលជាពិសេសលោកខៀវកញ្ញរិទ្ធតើសម្ដីដែលនិយាយភ័យសិផាននិយាយថាបើមិនពេញចិត្តវិចបង្វិចចេញពីប្រទេសកម្ពុជាថាសមទេសមទេអស់លោកទាំងអស់យើងកុំនិយាយអស់លោកអតីតខ្មែរក្រហម
ដែលសពថ្ងៃមានមុខងារខ្ពស់ខ្លះគ្រាន់តែជាគ្រូបង្រៀនកបិចកបបបានខ្លាយជាសម្ដេចណាបានខ្លាយជារដ្ឋមន្ត្រីប៉ុន្តែយើងចង់និយាយអំពីបញ្ញវន្តដែលឥឡូវនេះអាយុ60ឆ្នាំឡើងទៅហើយតើភ័យស៊ីផាននិយាយត្រូវឬខុសណាបងប្អូនស្ដាប់មើលដូច្នេះហើយខ្ញុំសោកស្ដាយណាស់សោកស្ដាយមិនគួរណាជាតិសាសន៍ខ្មែរយើងដែលមាននាយករដ្ឋមន្ត្រីមួយរូបណាពុំគិតអំពីប្រយោជន៍ជាតិគិតតែពីប្រយោជន៍បុគ្គលធ្វើអ្វីមួយដើម្បីយកឈ្នះគូបដិបកដែលខ្ញុំបាននិយាយថាគាត់ប្រើប្រព័ន្ធម៉ាហ្វៀដើម្បីគ្រប់គ្រងប្រទេសដើម្បីកម្ចាត់គូប្រឆាំងដែលជាបំណងរបស់ពួកកុម្មុយនីសគឺជាបំណងរបស់ចិនយួនដូចខ្ញុំនិយាយដដែលដែរបងប្អូនក្រោយថ្ងៃ17មេសា75ចិនយួនបានប្រើរបបប៉ុលពតកាប់សម្លាប់បញ្ញវន្តខ្មែរសម្លាប់ទាហានលោកលន់នុលស្ទើរផុតពូជដែលខ្ញុំតែងតែនិយាយណានៅទីបំផុតមានការកាប់សម្លាប់រវាងខ្មែរនិងខ្មែរគឺពួកកុម្មុយនីសពួកកុម្មុយនីសពួកខ្មែរក្រហមណាដែលជាបញ្ញវន្តជាគ្រូបង្រៀនជាសាស្ត្រាចារ្យត្រូវបានសម្លាប់ឥឡូវបន្តមកទៀតណាបងប្អូនឃើញទេសូម្បីតែយុវជនគុងរិយាសូម្បីតែប្អូនម្នាក់ដែលនៅទីក្រុងប៉ាស៊ីនុពួកវាតាមសម្លាប់តាមកំចាត់ដែលខ្ញុំជឿជាក់ថាអ្វីដែលកើតនៅប្រទេសកម្ពុជាមិនបានសុខទេហើយខ្ញុំសូមជម្រាបទៅភ័យសិផាំថារដ្ឋាភិបាលរបស់ហ៊ុនសែនមិនមែននៅជាអមតៈទេអ្នកឯងចាំវិច្ឆ័យបង្វិច្ឆ័យរត់ទៅណាខ្ញុំប្រាប់ភ័យសិផានរឿងមួយឲ្យភ័យសិផានគិតទោះបីភ័យសិផានធ្វើការបំរើហ៊ុនសែនរហូតដល់ខ្សែក៏ដោយប៉ុន្តែពូជពងកូនចៅរបស់ភ័យសិផាននឹងទទួលការប្រមាថមើលងាយពីបងប្អូនខ្មែរទាំងអស់ព្រោះមនុស្សយើងរស់នៅដើម្បីរក្សាកិត្តិយសតកូនតចៅបើឪពុកធ្វើល្អនឹងទៅបានទទួលការគោរពពីប្រជាជនខ្មែរពីបងប្អូនខ្មែរបើឪពុកម្ដាយនោះធ្វើអាក្រក់គេស្អប់ដល់ពូជខ្ញុំប្រាប់ភ័យសិផានរឿងមួយភ័យសិផានត្រូវយល់ហើយបងប្អូនទាំងអស់នឹងបានដឹងថាតើរឿងនេះវានឹងអាចធ្លាក់ដល់ភ័យសិផានដែរឬទេកាលពី15ឆ្នាំមុនឬ20ឆ្នាំមុនខ្ញុំបានស្គាល់លោកពូម្នាក់ដែលជាប្រធានសមាគមខ្មែរណានៅរដ្ឋកូឡូរ៉ាដូឥឡូវគាត់ស្លាប់ហើយគាត់បាននិយាយប្រាប់ខ្ញុំថានៅឆ្នាំ1975គាត់ជាអនុសេនីយ៍ឯកនៅក្នុងកងទ័ពរបស់លោកលន់នុលគឺខាងសេដុកបាទណាគឺក្រមការពារសន្តិសុខសន្តិសុខប្រធានរដ្ឋលន់នុលគាត់ទៅជួយជើងនៅប៉ោយប៉ែតបងប្អូននៅប៉ោយប៉ែតនៅអូជ្រៅកាលពីឆ្នាំ70ដល់75ពេលនោះគាត់មានមិត្តភក្តិតាហានបលិសថៃចាណាស់ចេញចូលហើយគាត់បានប្រាប់ខ្ញុំថាគាត់ស្គាល់ថេងប៊ុនម៉ាតាំងពីជំនាន់លោកលុនណុលម្លេះថេងប៊ុនម៉ាអាថេងប៊ុនម៉ាកាលនោះឈ្មោះថេងគ្រាន់តែជាអ្នកបើកឡានតាក់ស៊ីរកស៊ីចេញចូលស្រុកថៃបាទតែគាត់បានប្រាប់ខ្ញុំថាថេងប៊ុនម៉ាគឺជាអ្នកស្រុកនៅខេត្តកំពង់ចាមហើយទៅរកស៊ីបើកតាក់ស៊ីក៏ឬក៏បើករថយន្តឈ្នួលនៅប៉ោយប៉ែតហើយមានតំណែងតំណងរឿងគ្រឿងញៀននឹងគាត់បានប្រាប់ខ្ញុំថេងប៊ុនម៉ាឈ្មោះពិតគឺថេងណាហើយរឿងមួយដែលគួរឲ្យឈឺចាប់ដែលភ័យស៊ីផានត្រូវទុកជាមេរៀនទៅថ្ងៃក្រោយពេលដែលគាត់មុខមានមុខងារជានាយទាហានអនុសេនីយ៍ឯកសាក់បីនៅក្នុងកងទ័ពលន់ណុលមានមុខមាត់ណាកាលពីឆ្នាំ70 75មុនថ្ងៃ17មេសា75ហ្នឹងគាត់បើកឡានចេញចូលស្រុកថៃតែហ៊ានថៃបលិសថៃណាក៏គ្រប់គាត់ដែរប៉ុន្តែក្រោយថ្ងៃ17មេសា75បលិសតែហ៊ានថៃលែងស្គាល់គាត់ទាំងអស់ណាពេលដែលប្រទេសយើងធ្លាក់នៅក្នុងកណ្ដាប់ដៃកុម្មុយនីសគាត់ត្រូវចូលនៅជំរំបលិសតែហ៊ានថៃជាមិត្តភក្តិរបស់គាត់គេលែងទទួលស្គាល់គេលែងស្គាល់ដោយអភ័យសិផានអញ្ចឹងថ្ងៃណាមួយភ័យសិផាននឹងត្រូវទទួលការចុកចាប់មួយណារហូតដកតកូនតចៅព្រោះតែអំពើលីលីរបស់វាណាព្រោះតែវាធ្វើជាឆ្កែបំរើជនប្រកាជនពុករលួយអញ្ចឹងខ្ញុំសូមព្រមានទៅអភ័យសិផានថ្ងៃណាមួយអ្នកឯងនឹងវិច្ឆ័យបង្វិច្ឆ័យរោគប្រទេសអត់មានទេគឺទៅឋានរួទៅជួបហុកឡងឌី
ទៅជួអភិនភាពរត់តែបងវិចវិចរត់មិនបានផងទាំងអាខ័នសវណ្ណជាដើមបាទដែលពួកវាមានខួរក្បាលជាសឹកដេរឆានវាមើលងាយសហរដ្ឋអាមេរិកដើម្បីបំរើមហិច្ឆតានៃរបបហ៊ុនសែនដែលហ៊ុនសែនកំពុងតែមានបំងចង់ឲ្យគណៈបកសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់ឥឡូវថ្មីថ្មីនេះយើងបានឃើញមានការចរចាគ្នារវាងលោកឯកអគ្គរដ្ឋទូតអាមេរិកថ្មីលោកមឺហ្វីណាដើម្បីសម្រួលរឿងបញ្ហាលោកកឹមសុខាបើហ៊ុនសែនយល់ឃើញថាលោកកឹមសុខាចេញមកវិញធ្វើអ្វីមួយតាមពួកក្រុមគេដែលបង្កើតមានក្រុមទូចវិបុលណាក្រុមផ្សេងផ្សេងទៀតនៅកូរ៉េខាងត្បូងហ៊ុនសែននឹងយល់ព្រមឲ្យលោកកឹមសុខាចេញហើយបងប្អូនចាំមើលទៅខ្ញុំសន្និដ្ឋានមិនដែលខុសទេព្រោះអ្វីដែលហ៊ុនសែនបានដាក់គុកលោកកឹមសុខាមានចិញ្ចាំងមានអ្នកបម្រើមានប្រពន្ធណារស់នៅជាមួយនោះគឺជាអន្តៈរបស់ហ៊ុនសែនគឺជាយុទ្ធនាការមួយដែលហ៊ុនសែនសង្ឃឹមចុងក្រោយហ៊ុនសែននឹងដោះលែងកឹមសុខាតែហ៊ុនសែនសង្ឃឹមថាកឹមសុខានឹងបែកចេញពីលោកសំនឹងស៊ីនេះគឺជាការសន្និដ្ឋានមើលឃើញរបស់ខ្ញុំហើយដូចខ្ញុំនិយាយដដែលដែរអញ្ចឹងបើសិនជាហ៊ុនសែននៅតែលោកដៃចូលចិនឲ្យជ្រើសឡើងពេលនោះគ្រោះថ្នាក់ណាទីបំផុតពេលដល់ហ៊ុនសែនឆ្នាំ75សម្រាប់ទាហានលោកលន់ណុលណាពេលដែលគាត់ធ្វើឆ្លោកសម្រាប់អ្នក17មេសាការគាត់នៅខេត្តកំពង់ចាមមុននឹងគាត់រត់ទៅសុកយួនហ្នឹងឆ្នាំ79ក៏គាត់ប្រព្រឹត្តអំពើអាក្រក់ឆ្នាំ97ក៏គាត់បានប្រព្រឹត្តអំពើអាក្រក់ដែរដូចគាត់និយាយហើយសម្រាប់មនុស្ស100អ្នកដើម្បីអំណាចគាត់គាត់នឹងសម្លាប់ប៉ុន្តែតាមធម៌ប្រពុតណាអ្នកធ្វើល្អបានល្អធ្វើអាក្រក់នឹងបានអាក្រក់ណាដូច្នេះហើយខ្ញុំសូមផ្ដៅសូមទោសបាទញ៉ាំកាហ្វេនេះខ្ញុំសូមផ្ដាំអភ័យស៊ីផានថាបើមិនឈួតទេកុំធ្វើឈួតណាហើយអ្នកឯងមានសំណុំរឿងច្រើនណាស់នៅសហរដ្ឋអាមេរិកថ្ងៃណាមួយបើមានបងប្អូនខ្មែរយើងប្តឹងពីភ័យស៊ីផានភ័យស៊ីផានអត់អាចរួចខ្លួនបានទេបងប្អូនប៉ុន្តែបើស្រុកយើងមានការប្រែប្រួលភ័យស៊ីផានអត់មានបង្វិចវិជ្ជរដ្ឋដូចគាត់និយាយដូចវានិយាយទៅលើមន្ត្រីសហរដ្ឋអាមេរិកទេគឺវាគ្មានបង្វិចនឹងរត់ទៅប្រទេសណាទេគឺវានឹងទៅជួបអភិនភាពណាវានឹងទៅជួបហុកឡងឌីមិនខានទេបងប្អូនចាំមើលទៅគណៈបកប្រជាជនគេឆ្លាតណាស់ជាពិសេសហ៊ុនសែនគេដឹងគេអាចប្រើប្រាស់មនុស្សណាដែលបំរើនយោបាយរបស់គេគេឲ្យរស់សិនថ្ងៃក្រោយបើគេចង់សម្លាប់គេធ្វើតែបន្តិចទេបងប្អូនគេចោតពុករលួយគេឲ្យអាហេងស៊ូអនុវត្តច្បាប់ហេងស៊ូដើម្បីសម្លាប់ចប់បណ្ដោយណាបងប្អូនឃើញទេហេតុអ្វីបានជាទ្រង់រណរិទ្ធមានគ្រោះថ្នាក់2 3ដងអត់ស្លាប់អត់សង្កត់តើទេវតាជួយព្រះអង្គឬមែនទេបងប្អូនគេធ្វើអញ្ចឹងគ្រាន់ជាការព្រមានចំណែកឯលោកមៀកសវណ្ណរាមានគ្រោះថ្នាក់ប្រហែលដងអូនមៀកសវណ្ណរាប្រយ័ត្នមែនទេប្រយ័ត្នមែនទេតើដើរខុសបន្តិចប្អូននឹងចូលអន្តៈរបស់ពួកកុម្មុយនីសណាខ្ញុំផ្ដាំទៅប្អូនមៀកសវណ្ណរាប្រយ័ត្នមែនទេណាជាមួយពួកកុម្មុយនីសសំបីតាហុកឡងឌីក៏ពួកវាមិនឲ្យរស់ដែរសំបីតាភុនភាពមានកំភ្លើងនៅនឹងខ្លួនក៏ត្រូវគេរៀបចំសិតអាប់គេរៀបចំអន្តៈដើម្បីសម្លាប់ដែរអញ្ចឹងអភ័យស៊ីផានណាដែលមិនមែនជានិស្សិតដែលមិនមែនជាមន្ត្រីដែលទៅសិក្សារៀននៅវិទ្យាទូតទេបងបងប្អូនណាអាមេរិកវាវាយដូណាត់ហ្នឹងណាអាមេរិកវាធ្វើការcontraction ហ្នឹងវាមានតរៀនអីវាគ្រាន់តែបកកាយធ្វើឈួតតាវាត្រូវការលុយបងប្អូនណាដូចខ្ញុំនិយាយអញ្ចឹងបាទអភ័យស៊ីផានវាមានលុយរាប់លានណាវារត់ចេញពីស្រុកខ្មែរបាត់ហើយអានឹងបកកាយធ្វើឈួតទៅពេលជួបអាមេរិកកាំងវាថាវានឹងទៅហានអាមេរិកកាំងបងប្អូនមើលប្រវត្តិរូបអភ័យស៊ីផានមើលចំនួនលុនណលវារៀននៅសកលវិទ្យាល័យណានៅវិទ្យាល័យណាច្បាស់ជាអភ័យស៊ីផានវាថាវាធ្វើទៅហានណាវានៅកងស៊ើបការ CIA អាមេរិកកាំងណាឥឡូវពេលដែលវាត្រូវការរស់នៅស្រុកខ្មែរវាត្រូវការលុយពីហ៊ុនសែនវានិយាយឈួតតាមបំណងរបស់ហ៊ុនសែនមនុស្សដែលឈួតស្រួលនិយាយទេបងប្អូនប៉ុន្តែអាមនុស្សធ្វើឈួតរបស់និយាយដូចជាមនុស្សដែលដេកលក់ស្រួលដាស់ទេតែមនុស្សដែលធ្វើជាដេកលក់ពិបាកនឹងដាស់ណាស់តោះឡា3កដោគោរាប់1
ណាអភ័យសិផានបងប្អូនចាំមើលទៅតើអភ័យសិផាននឹងជួបផលវិបាកអ្វីខ្លះក្រោយទៅអនាគតពេលគេប្រើចប់គេនឹងឲ្យគេនឹងអនុវត្តច្បាប់ហេងសួរហើយអភ័យសិផានរោពង្វិចវិចអត់មានទេបងប្អូនគឺមានតែធៀបមកកញ្ចប់បាទមានតែមកកញ្ចប់ទេគេនឹងរៀបចំធ្វើយ៉ាងណាឲ្យទៅជួបហុកឡងឌីនិងផលភាពមិនខាននេះបងប្អូនមើលណាអញ្ចឹងអភ័យសិផានបើមិនឈួតទេឈប់ធ្វើឈួតទៅណាឯងមើលណាលោកខៀវកញ្ញរិទ្ធគេបញ្ញវន្តគេចេះច្រើនជាងណាឯងទៀតអភ័យសិផាននេះនិយាយអង់គ្លេសបបិបបើណាលោកខៀវកញ្ញរិទ្ធបារាំងអង់គ្លេសគាត់ក្រន់ប៉ុន្តែគាត់ឆ្លាតណាគាត់ឆ្លាតលោកខៀវកញ្ញរិទ្ធឆ្លាតណាហើយហ៊ុនសែនក៏គេឆ្លាតដែរគេមិនប្រើឲ្យមន្ត្រីបកប្រជាជនគ្នាគេគេមិនប្រើកូនចៅគេឲ្យនិយាយប៉ះពាល់នៅអាមេរិកកាំងទេគេឲ្យអាឆ្កែភ័យសិផានបំពុកបនសកវាជាស្អីរដ្ឋមន្ត្រីនៃទីស្អីការរដ្ឋមន្ត្រីតើអាភ័យសិផានឈួតអានេះធ្វើឈួតប្រកែធ្វើឈួតណាភ័យសិផានបាទប្រកែធ្វើឈួតណាអញ្ចឹងខ្ញុំសូមផ្ដាំទៅអាភ័យសិផានថាបើមិនឈួតទេកុំធ្វើឈួតប្រយ័ត្នបានតែជប់ហុកឡងឌីតាមច្បាប់ហេងសួរឥឡូវនេះអាមេរិកកាំងមិនដែលខ្លាចប្រទេសតូចមួយបងប្អូនស្ថានទូតអាយអគ្គរដ្ឋទូតអាមេរិកកាំងមុននឹងចូលទៅប្រទេសដូចប្រទេសខ្មែរគេមានការពិសោធន៍ច្រើនណាស់គេជួបបញ្ហាព្រឹត្តិការណ៍ច្រើនជាប្រទេសកម្ពុជាគេអាចដោះស្រាយបានណាមកត្រឹមរដ្ឋមន្ត្រីបែបអភ័យសិផានណាដែលក្រំតែនិយាយឲ្យរួចពីមាត់នោះគេមិនព្រឺទេ The Murphy Law អភ័យសិផានហើយមើលកុនរឿង The Murphy Law ទៅណាបន្តិចទៀតអ្នកឯងនឹងជួបព្រឹត្តិការណ៍ហើយបនស័ករដ្ឋមន្ត្រីស្អីទីស្តីការរដ្ឋមន្ត្រីគាត់គេបំពោកទេបើខ្ញុំនឹងខ្ញុំនិយាយបងប្អូនបើខ្ញុំធ្វើជានាយករដ្ឋមន្ត្រីខ្ញុំឲ្យមនុស្សម្នាក់ដែលទោះបីវាមានសមត្ថភាពមិនមានសមត្ថភាពក៏ដោយឧទាហរណ៍ថាអាក្រុមដែលខ្ញុំនិយាយដដែលដែរណាឲ្យវាខ្លាយជារដ្ឋមន្ត្រីទៅឲ្យខ្លាយឲ្យវាខ្លាយជាឧត្តមសេនីយ៍ទៅវាសម្លាប់មនុស្សដើម្បីអំណាចខ្ញុំតាមចិត្តណាប៉ុន្តែទីបំផុតបើវាធ្វើមិនស្រួលបែកការខ្ញុំនឹងសម្លាប់វាចោលណាបងប្អូនឃើញទេនេះជាអំពើអាក្រក់របស់អ្នកដឹកនាំដែលពុករលួយដែលប្រាច់ការដែលជាអតីតកុម្មុយនីសអញ្ចឹងសូមផ្ដាំអភ័យសិផានដោយខ្ញុំនិយាយពីលោកពូម្នាក់ដែលពីដើមចំណន់លោកលន់ណុលគាត់សាក់បីទាហានលោកលន់ណុលនៅឯអូជ្រៅណាពេលដែលប្រទេសយើងសុខសន្តិភាពថៃបលិសថៃតាហានថៃសុទ្ធតែមិត្តភក្តិចេញចូលផឹកស៊ីស្រាញ់នឹងចិត្តណាបងប្អូនគិតមើលចេញចូលផឹកស៊ីស្រាញ់នឹងចិត្តប៉ុន្តែក្រោយឆ្នាំ77ក្រោយថ្ងៃ17មេសាពួកបលិសតាហានថៃដែលជាមិត្តភក្តិគាត់លែងស្គាល់គាត់បណ្ដោយពេលនោះគាត់រត់ចូលជំរំនៅស្រុកថៃជាមួយលូឡៃស្រេងជាមួយអស់លោកខ្លះនៅឆ្នាំ75ដែលជាអតីតមន្ត្រីរដ្ឋាភិបាលលោកលន់ណុលនាយកទាហានលោកលន់ណុលបានចូលជំរំហើយក្រោយមកបានមកអាមេរិកឃើញទេឥឡូវនេះអភ័យសិផានវាកំពុងតែធ្វើឈួតតែវាបាត់ឈួតគេនឹងឲ្យវាទៅជួបហុកឡងឌីហើយបងប្អូនចាំមើលទៅបាទអរគុណជំរាបលាបាទចាក់បាត់នេះចម្រៀងនេះតិចបាទអឺមិញចម្រៀងទៅណាបាត់ហើយនេះរូមែនតែនមកអរគុណទេបងប្អូនអេខ្ញុំស្ដាប់ជំរាបនេះព្រោះមែនតែនបាទបន្តទៀតហើយខ្ញុំសូមអរគុណដែលបងប្អូនបានអឺបងដាវីកែវសូមខ្ញុំសូមនិយាយផ្ទាល់ជាមួយបងដាវីកែវដែលបានធ្លាប់រាប់អានខ្ញុំតាំងពីឆ្នាំ79ធ្លាប់ធ្វើការជាមួយគ្នានៅកំពង់សោមហើយខ្ញុំសូមសម្ដែងនូវមរណៈទុកចំពោះប្អូនស្រីរបស់បងស្រីដាវីកែវនៅកាណាដាដែលបានស្លាប់ពីយុគមិញបាទហើយប្អូនស្រីរបស់គាត់ខ្ញុំរាប់អានស្គាល់យូរហើយណាខ្ញុំសូមសម្ដែងនូវមរណៈទុកអាស្រីបានស្លាប់បាត់ទៅហើយដែលខ្ញុំស្គាល់តាំងពីឆ្នាំ79គឺជាប្អូនស្រីរបស់លោកបងស្រីដាវីកែវបាទដែលនៅកាណាដាដែលរាប់អានខ្ញុំធ្លាប់ធ្វើការជាមួយគ្នាកាលពីឆ្នាំ79នៅឯក្រុងកំពង់សោមឥឡូវប្អូនស្រីគាត់បានស្លាប់នៅឯក្រុងភ្នំពេញបានដាច់សរសៃគោះក្បាលដែលខ្ញុំស្គាល់បាទខ្ញុំស្គាល់ជិត20 30ឆ្នាំហើយសោកស្ដាយណាស់
ណាសូមឲ្យវិញ្ញាណក្ខន្ធប្អូនស្រីអ្នកស្រីកៅដារ៉ុនណាទៅកាន់សុគតិភពហើយទទួលការគោរពអំពីខ្ញុំបាទសូមអរគុណបាទសូមជម្រាបលាទៅណាចេះទាំងឡាលែងទៀងហើយបាយបុកគ្រូឲ្យភ្លីទើបបងទាំងទីចង់រត់បង្អត់ឲ្យផុតផែនដីជ្រៀតច្រែកពីភពដល់ដីវាយរកឲ្យស្អីមកជុំជីវ៉ាសម្រាប់ជាតិនេះជាពីប្រនឹងជាតិអូនដែលបាយមកកាន់បងតាមកមិញមែនរួមមូលផងទីស្លាប់ទៀតក៏ពីអស់ទៅទីរួមឈាមណាគ្រប់លក្ខណ៍នេះបាយបាទសូមវិញ្ញាណខណ្ឌអាស្រ័យទៅកាន់សុគតិភពបាទខ្ញុំធ្លាប់ស្គាល់បងស្រីបងដាវីកែវយូរឆ្នាំហើយបាទខ្ញុំសូមសម្ដែងនៅមរណៈទុកបាទហើយដោយខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងខ្ញុំជាមនុស្សថ្លែដែលធ្លាប់រងគ្រោះនៅរបបប៉ុលពតយ៉ាងព្រៃផ្សៃពេលដែលខ្ញុំនឹកឃើញរឿងសោកអំសត់ខ្ញុំនឹងយំទោះបីខ្ញុំជាមនុស្សប្រុសក៏ដោយព្រោះទឹកចិត្តរបស់ខ្ញុំពោពេញទៅដោយភាពសោកកំសត់បាទបាទសូមជម្រាបលាបងប្អូនទាំងអស់បាទ